36번 핸드 그라인더 좀 빌려도 될까요? 되고 말고요. 여기 있어요. 다시 들으십시오. 핸드 그라인더 좀 빌려도 될까요? 되고 말고요. 여기 있어요. 짭박하이 ឱកាសពិសេសសម្រាប់បងប្អូនដែលចង់សិក្សាភាសាកូរ៉េដើម្បីដាក់ពាក្យទៅធ្វើការនៅប្រទេសកូរ៉េនោះឥឡូវបានមកដល់ហើយសាលាភាសាកូរ៉េកាបេងយើងខ្ញុំដែលមានទីតាំងធំនៅទីរួមខេត្តកំពង់ឆ្នាំងសូមលំអរកាយជម្រាបសួរពុកម៉ែបងប្អូននៅភូមិពន្លៃអ្នកជើងខ្នាអ្នកស្វាយកុយអ្នកគ្រូកបអ្នកសណ្ដាច់តុកអ្នកសេះឡាបអ្នកឆ្នុកទ្រូអ្នកកែវឡាតស្វាយក្អែអ្នកចកត្រពាំងច័ន្ទអ្នកក្បាលដំរីអ្នកភូមិអូពេជ្រចង
មកដល់ស្រុកបរបោយើងនេះហើយដែលមានអាសយដ្ឋាននៅតាមផ្លូវជាតិលេខ5ស្ថិតនៅភូមិពន្លៃឃុំពន្លៃស្រុកបរបោនៅពាក់កណ្ដាលផ្សារពន្លៃទៅសាលាកលែយោងតាមបទពិសោធន៍បង្រៀនអស់រយៈពេល12ឆ្នាំធ្លាប់តែងវិញ្ញាសាជាមួយជនជាតិកូរ៉េរយៈពេល5ឆ្នាំជាពិសេសបូកជាមួយភាពជោគជ័យនៃការប្រឡងវគ្គទី13ថ្មីៗនេះដែលសិស្ស400នាក់បានប្រឡងជាប់355នាក់ផងនោះសូមអស់លោកបងប្អូនដែលចង់រៀនភាសាកូរ៉េមេត្តាសាកល្បងរៀនភាសាកូរ៉េនៅសាលាកូរ៉េកាបេងយើងខ្ញុំនោះលោកអ្នកពិតជាមិនខុសបំណងឡើយអត្ថប្រយោជន៍នៃការចោះឈ្មោះចូលរៀនវគ្គដំបូងនៅសាលាយើងខ្ញុំនៅពេលនេះគឺ1ឱកាសប្រូម៉ូសិនពិសេសនេះតម្លៃសិក្សាបង់ត្រឹមតែ99ដុល្លារតែប៉ុណ្ណោះ2បានរៀនជាមួយនឹងលោកនាយកសាខានិងលោកនាយកសាលាផ្ទាល់3ចូលរៀននៅថ្ងៃទី1ខែកញ្ញាឆ្នាំ2016នេះហើយ4ទទួលចោះឈ្មោះជារៀងរាល់ថ្ងៃចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅព័ត៌មានលម្អិតសូមអស់លោកបងប្អូនអញ្ជើញមកសាកសួរនៅសាលាភាសាកូរ៉េកាបេងយើងខ្ញុំសាខាពន្លៃស្ថិតនៅភូមិពន្លៃឃុំពន្លៃស្រុកបរបោតាមបណ្ដោយផ្លូវជាតិលេខ5ទល់មុខផ្ទះតាសាមលោកគ្រឿងសំណងពាក់កណ្ដាលពីផ្សារពន្លៃទៅសាលាកលែទូរស័ព្ទលេខ09079555 069883839និង0967545555សូមអរគុណ